ជនសង្ស័យចំនួន2នាក់ពាក់ព័ន្ធទៅនឹងករណីជួញដូរគ្រឿងញៀនចំនួន9កញ្ចប់ ជនសង្ស័យចំនួន2នាក់ត្រូវបានសមត្ថកិច្ចស្រុកស្អាងឃាត់ខ្លួនកាលពីយប់មិញនៅចំណុចភូមិព្រែកតាព្រីងឃុំសេះត្បូស្រុកស្អាងក្រោយពីរកឃើញគ្រឿងញៀនចំនួន9កញ្ចប់លោកវរៈស្នេហ៍តូសេងសុជាតអធិការស្រុកស្អាងបានប្រាប់ថាជនសង្ស័យ2នាក់ទី1មានឈ្មោះមនផារីហើយចោភេប្រុសអាយុ15ឆ្នាំមានមុខរបរជាសិស្សរស់នៅភូមិលេខ5 ឃុំស្វាយរលំស្រុកស្អាងនិងទី2មានឈ្មោះច័ន្ទស៊ីវងភេត្រុសអាយុ15ឆ្នាំមុខរបរកម្មករោងចក្ររស់នៅភូមិលេខ5ឃុំស្វាយរលំស្រុកស្អាងលោកអធិការថាក្នុងអំឡុងការឃាត់ខ្លួននេះសមត្ថកិច្ចដកហូតបានវត្ថុតាងមួយសាយក្រាមពោសសរសៃជាសារធាតុញៀនដែលអាធម៉ាតកកនោះចំនួន9កញ្ចប់តូចនិងម៉ូតូមួយគ្រឿងម៉ាកគប់ជ្រុងពណ៌ខៀវចាស់គ្មានស្លាកលេខ បតាមលោកអធិការមុននឹងឈានដល់ការឃាត់ខ្លួននោះដំបងឡើយកម្លាំងអន្តរាគមន៍បានចុះល្បាតរួចក៏ជួបជាមួយនឹងជនសង្ស័យទាំងពីរនាក់ដែលមានការសង្ស័យកម្លាំងក៏ឆែកឆេះហើយរកឃើញមានគ្រឿងញៀនជាប់នឹងខ្លួនរួចក៏នាំទៅសួរនាំនៅចំពោះមុខសមត្ថកិច្ចជនសង្ស័យទាំងពីរបានសារភាពថាគ្រឿងញៀនទាំងនោះខ្លួនបានទិញនៅស្ពានអាកាសក្បាលថ្នល់ចាក់រ៉េលឺនឹងមានបំណងយកទៅឲ្យឈ្មោះសុក បច្ចុប្បន្នជនសង្ស័យទាំងពីរកំពុងត្រូវសមត្ថកិច្ចរៀបចំសំណុំឯកសារបញ្ជូនទៅកាន់តុលាការដើម្បីចាត់ការបន្តទៅតាមនីតិវិធី